ខ្ញុំមកទីនេះគឺគ្រាន់តែចង់លំហែកាយតែបែរជាជួបរឿងសោកសៅលើសដើមហើយរបស់មនុស្សដែលខ្ញុំលួចស្រឡាញ់សុទ្ធតែមានម្ចាស់ទេវតាលែងសោជាមួយខ្ញុំម្ល៉េះ